ខ្ញុំចាប់ដៃបងប្អូនរបស់ខ្ញុំហើយអធិដ្ឋានថាព្រះអង្គអើយបើព្រះអង្គសព្វប្រហារតីសូមព្រះអង្គបានរៀបចំឲ្យប្អូនប្អូនរបស់ទូបង្គំមានកន្លែងនៅហើយឲ្យគាត់រៀនបានចប់ចំណែកឲ្យទូបង្គំទៅណាក៏ទូបង្គំទៅដែរទូបង្គំអត់ខ្វល់ពីអ្វីទាំងអស់ប្រសិនបើបងប្អូនពេញចិត្តនៅរាល់វីដេអូទីបន្ទាល់ដែលយើងខ្ញុំបានផលិតសូមចូលទៅកាន់ទំព័រ Facebook មិនខ្មាស់រួចចុច Like និងចុចតំណភ្ជាប់ YouTube នេះរួច Subscribe ដើម្បីទទួលបានវីដេអូទីបន្ទាល់និងការលើកទឹកចិត្តថ្មីថ្មីបន្ថែមទៀតសូមព្រះប្រទានពរ ខ្ញុំបាទសូមជម្រាបសួរដល់បងប្អូនគ្រីស្ទបរិស័ទទាំងអស់ក្នុងនិងក្រៅប្រទេសហើយក៏អរគុណសម្រាប់អ្នកដែលស្គាល់ទាំងអស់គ្នាដែរហើយខ្ញុំបាទឈ្មោះជុនធុកណាខ្ញុំចង់ចែកចាយអ្វីខ្លះដែលព្រះបានមានផែនការសម្រាប់ជីវិតរបស់កូនខ្ញុំហើយក៏ដូចជាដំណើរជីវិតរបស់កូនខ្ញុំតាំងពីតូចមកម្លេះដែលព្រះទ្រង់គឺជាអ្នកផ្សំគ្រឿងជីវិតសម្រាប់ខ្ញុំទោះបីជាពេលខ្លះខ្ញុំជួបសេចក្តីទុក្ខលំបាកពេលខ្លះខ្ញុំជួបការបាត់បង់ប៉ុន្តែដោយសារព្រះគុណរបស់ព្រះអង្គធ្វើឲ្យខ្ញុំបានមានសង្ឃឹមហើយរស់រហូតដល់ថ្ងៃនេះដែរគ្រួសាររបស់កាន់ខ្ញុំគឺជាគ្រួសារអ្នកដែលកាន់ព្រះពុទ្ធសាសនាឪពុករបស់កាន់ខ្ញុំគឺជាម្នាក់ដែលគាត់មិនជឿចិត្តគ្រីស្ទបរិស័ទនោះទេរួមទាំងខ្ញុំផងដែរមានពេលមួយកាលពីសង្គ្រាមហើយពួកយើងត្រូវបានចាក់ចែងពីស្រុកកំណើតរបស់យើងហើយទៅរស់នៅជំរំសៃប៊ីនៅប្រទេសថៃនៅពេលនោះយើងចាប់ផ្ដើមរស់នៅដោយអត់ដឹងថាតើជីវិតនឹងត្រឡប់ទៅជាយ៉ាងណាហើយជួបបញ្ហាអ្វីទេប៉ុន្តែនៅទីនោះព្រះបានមានផែនការសម្រាប់គ្រួសាររបស់កូនខ្ញុំគឺពូរបស់ខ្ញុំមុនគេគាត់ឈ្មោះពូជេងពូជេងតែគាត់គឺជាអ្នកជឿអង្គព្រះយេស៊ូវគ្រីស្ទមុនគេដំបូងនៅក្នុងពូជពងវងត្រកូលគ្រួសាររបស់ពួកខ្ញុំហើយបងប្អូនជាច្រើនបន្ទាប់ក្រោយមកក៏បានទទួលជឿអង្គព្រះយេស៊ូវគ្រីស្ទតាមរយៈគាត់ដែរប៉ុន្តែគាត់គឺជាមនុស្សម្នាក់ដែលមិនល្អនោះទេទោះបីជាគាត់ជឿព្រះអង្គក៏ដោយប៉ុន្តែព្រះមានផែនការឬគាត់មុនគេសម្រាប់គ្រួសាររបស់ខ្ញុំឲ្យស្គាល់ដល់ព្រះយេស៊ូវគ្រីស្ទហើយនៅពេលដែលពួកយើងត្រឡប់មកទឹកដីខ្មែរវិញហើយខ្ញុំចាប់ផ្ដើមរស់នៅជាមួយគ្រួសារខ្ញុំបានមួយរយៈបន្ទាប់ក្រោយមកខ្ញុំត្រូវបានផ្លាស់ប្ដូរទីលំនៅទៅរស់នៅទីរួមស្រុកថ្មពួកដើម្បីបន្តការសិក្សាហើយខ្ញុំរស់នៅជាមួយនឹងមីងរបស់កាន់ខ្ញុំប៉ុន្តែការរស់នៅទីនោះខ្ញុំគឺជាក្មេងម្នាក់ដែរមិនល្អទេគឺជាក្មេងម្នាក់ដែលឆាវឆាវហើយជាក្មេងម្នាក់ដែលមីងរបស់កាន់ខ្ញុំនិងបងប្អូនទាំងអស់ក៏គេមិនសូវជួយចាត់ខ្ញុំប្រមាណនោះដែរប៉ុន្តែខ្ញុំគឺជាមនុស្សម្នាក់ដែលចាប់ផ្ដើមស្វែងយល់អំពីសេចក្តីស្រឡាញ់របស់ផងព្រះក្នុងការដែលរស់នៅជាមួយគាត់ដែរទោះបីគាត់មិនជឿព្រះយេស៊ូវក៏ដោយប៉ុន្តែនៅក្បែរផ្ទះគាត់មានពាហិយាគ្រីបលសាត់ត្រូវជាអ៊ំរបស់កូនខ្ញុំគាត់ឈ្មោះអ៊ំវីអាងហើយប្រពន្ធគាត់ឈ្មោះអ៊ូតឈៀបដែលគាត់ដឹកនាំនៅទីនោះហើយខ្ញុំក៏ត្រូវបានគាត់អញ្ជើញសឹងតែរៀងរាល់សប្តាហ៍ទៅចូលរួមថ្វាយបង្គំនៅទីនោះជាមួយនឹងគាត់ប៉ុន្តែលក្ខណៈដែលខ្ញុំទៅគឺគ្រាន់តែទៅដើម្បីឲ្យបាននំហូបបានស្កល់គ្រាប់ហើយបានរង្វាន់ផ្សេងផ្សេងទៀតនោះប៉ុន្តែមានពេលមួយខ្ញុំត្រឡប់អបផ្ទះវិញមីរបស់កាន់ខ្ញុំឈ្មោះថាជុនវិជ័យគាត់ក៏ទទួលជឿអង្គព្រះយេស៊ូវគ្រីស្ទដែរហើយគាត់បានខ្លាចដូចជាគ្រូកងវិលហើយគាត់គឺជាមនុស្សម្នាក់ដែលបានបង្រៀនខ្ញុំជាច្រើនអំពីសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវហើយគាត់គឺជាមនុស្សម្នាក់ដែលឆ្លាត
ដោយសារគាត់ព្យាយាមយកលុយដែលគាត់មានហើយគាត់តែងទិញនំឲ្យទិញស្ករគ្រាប់ឲ្យគាត់ចំណាយលុយគាត់រៀងរាល់សប្តាហ៍ដើម្បីឲ្យក្មេងៗទាំងអស់ដែលទៅពាហិរគឺទន្ទិញខកពីចង់ចាំហើយជារៀងរាល់សប្តាហ៍ត្រូវទន្ទិញខកពី10ខ20ខខ្ញុំគិតថាពីនោះខ្ញុំគ្រាន់តែទន្ទិញខកពីសម្រាប់ឲ្យបានរង្វាន់តែប៉ុណ្ណោះតែខ្ញុំមិនដឹងថាព្រះអង្គមានផែនការយ៉ាងណាសម្រាប់ជីវិតរបស់ខ្ញុំទេខ្ញុំគិតថាខ្ញុំគ្រាន់តែបោកអង្គព្រះយេស៊ូវសម្រាប់អ្វីមួយដែលខ្ញុំត្រូវការប៉ុណ្ណោះអាហារហូបចុកនិងលុយកាក់តែប៉ុណ្ណោះប៉ុន្តែឥឡូវទើបខ្ញុំដឹងថាគ្រប់ទាំងព្រះបន្ទូលដែលខ្ញុំទិញតាំងពីខ្ញុំនៅតូចគឺព្រះអង្គមានបន្ទូលថាអញដាក់ព្រះបន្ទូលអញក្នុងមាត់ហើយក្នុងចិត្តរបស់ផងឯងដល់ឥឡូវខ្ញុំដឹងថាខ្ញុំទេគឺជាអ្នកដែលចាញ់បោកអង្គព្រះយេស៊ូវតែនោះគឺជាការល្អដែលព្រះអង្គបានដាក់ព្រះបន្ទូលព្រះអង្គដំបូងក្នុងជីវិតរបស់ខ្ញុំបន្ទាប់ក្រោយមកឪពុករបស់ខាងខ្ញុំក៏ទទួលជឿព្រះយេស៊ូវដែរតែការទទួលជឿព្រះយេស៊ូវរបស់គាត់ខុសពីអ្នកដទៃពីព្រោះគាត់ជាមនុស្សដែលជឿចិត្តផឹកស្រាគាត់អត់សូវរឿងប្រពន្ធកូនទេតែគាត់ចំណូលស្រាព្រោះគាត់មានមិត្តភក្តិអ្នកផឹកជាច្រើនតែខ្ញុំបានអធិដ្ឋានរាល់ថ្ងៃឲ្យគាត់ដើម្បីគាត់បានទទួលជឿព្រះយេស៊ូវដើម្បីឲ្យព្រះអង្គផ្លាស់ប្រែគាត់អំពីការហូបស្រាមកជាមនុស្សដ៏ល្អប៉ុន្តែគាត់នៅតែដដែលហើយគាត់ស្អប់អ្នកជឿព្រះយេស៊ូវខ្ញុំនឹកចាំពេលមួយដែលគាត់និយាយជាមួយខ្ញុំគាត់ថាទោះបីងាប់គាត់មិនជឿព្រះយេស៊ូវដាច់ខាតពីព្រោះគាត់មិនមែនជាអ្នកដែលកាន់សាសនារបស់ពួកបលទេទេប៉ុន្តែនៅពេលមួយដែលព្រះអង្គឬគាត់ខ្ញុំអស្ចារ្យពេលដែលគាត់ប្រមឹកខ្លាំងមែនទែនហើយមារបស់កាន់ខ្ញុំបានដឹកគាត់ទៅចូលរួមកម្មវិធីសិក្ខាសាលានុបត្តិដំបងជាសិក្ខាសាលារបស់គ្រីបលសាក់ហើយស្រាប់តែគាត់ទៅមានតែសរងមួយនៅជាប់នឹងខ្លួនហើយស្រាប់តែងើបព្រឹកឡើងគាត់ដេកបន្ទប់ជាមួយគ្នានឹងខ្ញុំដែរហើយពេលហ្នឹងគាត់ថាគាត់នៅឯណាយើងថានៅកន្លែងសិក្ខាសាលាកន្លែងគ្រីបលសាត់គាត់ថាគាត់អត់ជឿព្រះយេស៊ូវទេហេតុអីនាំគាត់មកទីហ្នឹងតែដោយសារគាត់អត់សំលៀកបំពាក់ទៅគាត់និយាយទៅកាន់វាខ្ញុំថាបើទិញខោអាវថ្មីឲ្យគាត់ពិតប្រាកដថាគាត់នឹងធ្វើទីបន្ទាល់ថាជឿព្រះយេស៊ូវនៅពេលហ្នឹងវាខ្ញុំសប្បាយចិត្តទិញខោអាវឲ្យគាត់មួយឈុតហើយស្រាប់តែដល់ម៉ោងគេឡើងកម្មវិធីថ្វាយអង្គមដល់ម៉ោងគាត់ចែកចាយព្រះបន្ទូលគាត់ឡើងទៅមែននៅពេលដែលគាត់ឡើងទៅគឺគាត់និយាយដោយផ្ទាល់ថាគាត់ជឿព្រះយេស៊ូវហើយហើយគាត់ឈប់ជក់គាត់ឈប់ផឹកចាប់ពីពេលនេះតទៅតែខ្ញុំមានអារម្មណ៍ថាមនុស្សកំពុតគឺនៅតែកំពុតដែរខ្ញុំមានជាកូនចិត្តមួយនិយាយថាឆ្កែកន្ទុយគ្មាននៅតែគ្មានដែរខ្ញុំអត់ជឿគាត់ទេតែពេលគាត់ត្រឡប់មកផ្ទះវិញរាល់ថ្ងៃគាត់អានតែព្រះបន្ទូលគឺគាត់អានគម្ពីរហើយប្រកែកចាំមែនទែនព្រះបន្ទូលរបស់គាត់អានហើយរៀងរាល់ពេលអាហារជាមួយគ្នានៅក្នុងគ្រួសារគាត់តែងតែនិទានរឿងព្រះបន្ទូលដែលគាត់បានអានឲ្យពួកយើងស្ដាប់ហើយខ្ញុំមានអារម្មណ៍ថាព្រះអង្គពិតជាអស្ចារ្យពេលហ្នឹងគាត់ចាប់ផ្ដើមឈប់ជក់ហើយឈប់ផឹកហើយគាត់ចាប់ផ្ដើមដើរផ្សាយដំណឹងល្អអំពីព្រះយេស៊ូវគ្រីស្ទវិញហើយក៏មានមនុស្សជាច្រើនបានទទួលជឿដល់ព្រះយេស៊ូវដែរពេលហ្នឹងគ្រួសាររបស់ខ្ញុំគឺសប្បាយមែនទែនមានសុភមង្គលទាំងបងអូនទាំងមីងមាទាំងអស់បានទទួលជឿព្រះយេស៊ូវហើយយើងតែងតែថ្វាយបង្គំព្រះអង្គជាមួយគ្នាហើយការងារក៏រីកចម្រើនរោគអីមួយក៏រីកចម្រើនដែរប៉ុន្តែមានការមួយដែរតែខ្ញុំមិនដឹងថាផែនការរបស់ព្រះអង្គយ៉ាងដូចណោះសម្រាប់ជីវិតរបស់ខ្ញុំដែលគ្រួសារធ្លាប់តែកក់ក្ដៅហើយគ្រួសារដែលធ្លាប់តែមានសេចក្តីរីករាយជារៀងរាល់ថ្ងៃខ្ញុំជាជាងថតពីមុនខ្ញុំឆ្លឡាញ់អាជីពថតខ្ញុំដើរតាមមីរបស់ខ្ញុំនៅពេលដែលខ្ញុំចាប់ដើមថតហាក់ដូចជាល្បីខ្លះដែរនៅក្នុងការថតជាសញ្ញាហើយយើងប្រើ fill នៅឡើយទៅកាមេរ៉ាស៊ីមុនខ្ញុំមិនមែនជាអ្នកថតស្អាតទេក៏ប៉ុន្តែនិយាយបានស្អាតទើបអ្នកដែលថតរូបជាមួយខ្ញុំជាច្រើនគាត់សប្បាយចិត្តគាត់ឲ្យតែឃើញរូបថតរបស់គាត់គាត់ដឹងតែស្រឡាញ់ពីព្រោះយើងបញ្ចូលឲ្យគាត់ក
ិតថាគាត់ស្អាតគឺរូបថតនោះនឹងតែស្អាតហើយខ្ញុំចាប់បានមានប្រជាប្រិយភាពនៅក្នុងការថតរូបនឹងមែនទែនតែមានពេលមួយដែលខ្ញុំទៅថតការគេនៅក្នុងភូមិមួយខ្ញុំស្រេកទឹកមែនទែនហើយគេបានឲ្យទឹកមកកាន់ខ្ញុំហើយខ្ញុំក៏បរិភោគទឹកនោះតែខ្ញុំអត់ដឹងថាក្នុងទឹកនោះមានអ្វីនោះទេពេលដែលខ្ញុំបរិភោគបានប្រហែលជា15ទៅ16នាទីខ្ញុំដេកលឿនរឹងហើយខ្ញុំដេកគឺដូចស្លាប់យ៉ាងអត់ដឹងខ្លួនទេស្រាប់តែគេដឹកខ្ញុំមកដល់ផ្ទះហើយឃើញសរោមពេញទាំងដៃទាំងជើងរបស់កាន់ខ្ញុំហើយខ្ញុំឮសំឡេងបងប្អូនជាច្រើនយំថាខ្ញុំស្លាប់ហើយនៅពេលនោះខ្ញុំចាប់ផ្ដើមឮសំឡេងទួញសោកមែនទែនសម្រាប់ខ្ញុំខ្ញុំក៏គិតក្នុងខ្លួនថាបើជាខ្ញុំក៏មិនអាចរស់ដែរហើយជាខ្ញុំនឹងត្រូវស្លាប់ប៉ុន្តែអរគុណដល់ព្រះអង្គអពុករបស់កាន់ខ្ញុំគឺជាមនុស្សដំបូងដែលធ្វើឲ្យខ្ញុំស្គាល់ពីសេចក្តីស្រឡាញ់របស់គាត់ពីពួកគាត់ស្អប់ខ្ញុំជាងគេនៅផ្ទះខ្ញុំត្រូវគាត់ចោលវាយក៏មានថាគាត់បោះទម្លាក់ទៅលើផ្ទះក៏មានគប់ខ្ញុំនឹងចានបាយនឹងឆ្នាំងនឹងកំសៀវគាត់ស្អប់ខ្ញុំមែនទែនហើយខ្ញុំមានគំនិតមួយគិតថាបើកាលណាខ្ញុំធំឡើងខ្ញុំចង់តែសម្លាប់គាត់ពីពួកសេចក្តីគំនុំសេចក្តីសម្អប់ខ្ញុំអត់ស្រឡាញ់គាត់ដោយសារគាត់អត់ស្រឡាញ់ខ្ញុំប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមធ្លាក់ខ្លួនឈឺពេលខ្ញុំអាយុទង15ទៅ16ឆ្នាំហើយស្រាប់នៅពេលខ្ញុំឈឺគាត់បានអធិដ្ឋានទាំងស្រក់ទឹកភ្នែកជារៀងរាល់ពេលវេលា2ខែជាងនៅក្នុងមន្ទីរពេទ្យគាត់និយាយពាក្យដដែលពេលព្រឹកថ្ងៃហើយនឹងល្ងាចគាត់តែងតែពោលដាក់ទេជៈរបស់កាន់ខ្ញុំទាំងខ្ញុំមិនដឹងខ្លួនថាប្រអងអើយសូមទ្រង់បានដកយកជីវិតទូបង្គំហើយទុកជីវិតកូនរបស់ទូបង្គំតែពាក្យនឹងគឺជាពាក្យដែលខ្ញុំមិនពេញចិត្តទេខ្ញុំគិតថាគ្មានអ្នកណាម្នាក់ដែលអាចជំនួសជីវិតខ្ញុំក្រៅពីព្រះយេស៊ូវឡើយប៉ុន្តែពាក្យនោះគឺជាសេចក្តីស្រឡាញ់ដែលគាត់ចង់បញ្ជាក់ថាគាត់ស្រឡាញ់កូនគាត់ចង់ផ្ដល់ជីវិតអ្វីដែលគាត់មានមកឲ្យកូនបើសិនជាគាត់ស្លាប់ហើយកូនរស់គាត់សប្បាយចិត្តជាជាងពីព្រោះពេលនោះបើសិនជាស្លាប់ខ្ញុំម្នាក់សេដ្ឋកិច្ចនៅក្នុងគ្រួសារក៏ពិបាកដែរពួកខ្ញុំរាប់រងធ្វើការជាច្រើននៅក្នុងគ្រួសារទាំងការរកស៊ីទាំងជំនួយផ្សេងៗប៉ុន្តែនៅពេលដែលបាន2ខែជាងអរគុណព្រះអង្គខ្ញុំបានជាហើយចេញពីមន្ទីរពេទ្យខ្ញុំសល់តែស្បែកនឹងឆ្អឹងប៉ុណ្ណឹងគេថាខ្ញុំដូចមនុស្សកើតអេតតែខ្ញុំទទួលយកពីពួកជីវិតថ្មីដែលបងឲ្យសម្រាប់ខ្ញុំសម្បីតែពេទ្យនៅក្នុងមន្ទីរពេទ្យក៏គាត់អស្ចារ្យគាត់និយាយថាហើយសំណាងហើយបានរស់វិញនោះគឺជាប្រគុណដែលព្រះអង្គបានផ្ដល់ដល់ខ្ញុំទាំងខ្ញុំមិនដឹងខ្លួនផងប៉ុន្តែនៅពេលបែបខ្ញុំជាបានខ្ទង់ប្រហែលជា2ខែជាងគេរត់ទៅឲ្យថតការ2រោងជាប់គ្នាពេលនោះខ្ញុំមានកាមេរ៉ា2កាមេរ៉ាបងស្រីខ្ញុំមួយនិងកាមេរ៉ាខ្ញុំមួយហើយដោយសារតែខ្ញុំចង់បានលុយខ្ញុំបញ្ជូនឪពុករបស់ខាងខ្ញុំទៅឲ្យថតរូបមួយរោងគាត់អត់ចង់ថតប៉ុន្តែខ្ញុំព្យាយាមបង្ខំគាត់ឲ្យទៅថតពេលដែលខ្ញុំបញ្ជូនគាត់ទៅដូចបញ្ជូនសេចក្តីស្លាប់មកដល់ជីវិតរបស់គាត់គាត់ពាក់អាវដំណឹងល្អគ្រីស្ទបរិស័ទខ្មែរអោនឹងគឺគាត់ស្រឡាញ់តើណាគឺគាត់ពាក់តែអោនឹងមិនថាកម្មវិធីទូចវិធីធំគាត់ពាក់តែអោនឹងតែម្ដងពេលខ្ញុំពេជ្រគាត់ទៅខ្ញុំមានអារម្មណ៍មួយថាដូចជាកំហុសរបស់កាន់ខ្ញុំដែរតែខ្ញុំមិនដឹងថាការបញ្ជូនរបស់ខ្ញុំគឺធ្វើឲ្យឪពុករបស់ខ្ញុំបាក់បោកជីវិតពួកគាត់ខឹងជាមួយខ្ញុំពេលដែលខ្ញុំបង្ខំគាត់ឲ្យទៅថតការទាំងគាត់អត់ចង់ទៅនៅពេលខ្ញុំកំពុងថតការគេស្រាប់តែគេទេមកថាអត់ឃើញជាងថតទៅថតហែជំនួសជឿថាឲ្យគាត់ទៅហើយតាំងពីព្រឹកគេថាអត់ឃើញឪពុករបស់អ្នកឯងអត់ទៅខ្ញុំខឹងជាមួយគាត់មែនទែនពេលហ្នឹងទាំងក្នុងចិត្តរបស់ខ្ញុំពេលខ្លះដូចជាចង់ខ្ទេចផ្ដាសាដល់គាត់ប៉ុន្តែប្រហែលជាម៉ោង12កន្លះ
ខ្ញុំដឹងដំណឹងថាឪពុករបស់ខាងខ្ញុំអត់ដឹងទៅណាខ្ញុំក៏ទៅដល់កន្លែងការនោះប្រហែលជាខ្ទង់10ជាងម៉ែត្រពីផ្ទះការគឺសាកសពឪពុករបស់ខាងខ្ញុំហើយមៀតគាត់ធំអន្តរបើគិតមើលថាបើសិនជាគាត់សម្រាប់ខ្លួនខ្ញុំអត់ជឿពីព្រោះអំពង់ករបស់គាត់ត្រូវបានគេចាក់នឹងចំពោះទង់កំភ្លើងចាក់បដោតទៅក្រោយហើយដើមទ្រូងរបស់គាត់6កន្លែងដែលត្រូវគេចាក់ទំនុះហើយសោះពេញទាំងអោដែលពាក់ដំណឹងល្អគ្រីស្ទបុលសិតខ្មែរហើយគេដាក់កន្ត្រៃមួយនៅលើទ្រូងរបស់គាត់មនុស្សធ្វើអត្តឃាតខ្លួនឯងទាំងពួកយើងមិនទាន់បានទៅដល់គ្រឿងតែដំណឹងនោះបានលឺយ៉ាងលឿនទៅកាន់អ្នកផ្សេងផ្សេងថាមនុស្សធ្វើអត្តឃាតខ្លួននៅពេលហ្នឹងឯងដែលខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាព្រះអង្គអើយនេះជារង្វាន់ដែលព្រះអង្គឲ្យសម្រាប់គ្រួសារទាំងអស់ឬបែបពេលនឹងកាមេរ៉ាដែលនៅក្នុងករបស់ខាងខ្ញុំអ្វីដែលខ្ញុំមានទាំងអស់ទាំងម៉ាស៊ីន copy ទាំងកុំព្យូទ័រថតធ្វើអ្វីផ្សេងផ្សេងខ្ញុំបោះបង់ចោលទាំងអស់ខ្ញុំមានអារម្មណ៍ថាខ្ញុំឆ្អែតនឹងជីវិតខ្ញុំតបនឹងងើបពីស្លាប់ដល់សេចក្តីស្លាប់មួយទៀតបានជួបមកកាន់របស់ខាងខ្ញុំហើយនៅពេលនឹងខ្ញុំចង់ឈប់ជឿព្រះយេស៊ូវពីព្រោះខ្ញុំមានអារម្មណ៍ថាអ្នកហត់នៅក្នុងការដែលជឿហើយខំបំរើព្រះអង្គហើយបែរជាជួបរឿងទុក្ខលំបាកនោះវិញតែមានពេលមួយដែលខ្ញុំបានកំសាន្តចិត្តពីការស្លាប់របស់ឪពុកខ្ញុំពេលខ្ញុំអធិដ្ឋាននៅពេលយប់មានការមួយបានប្រាប់ខ្ញុំថាឯងនៅមិនទាន់អស់ពីរឿងទុក្ខលំបាកនៅមានរឿងបន្តទៀតសម្រាប់ឯងខ្ញុំថាលមមប៉ុណ្ណឹងគ្រប់គ្រាន់ហើយខ្ញុំអត់ចង់ទទួលបន្ទុកសេចក្តីជឿចាំនឹងការបាក់បែកទៀតតែសំឡេងនោះបានចូលមកខ្ញុំរាល់ពេលវេលាដែលខ្ញុំអធិដ្ឋានអានគឺពីសពដែលចូលបានមួយឆ្នាំកន្លះម្ដាយរបស់ខាងខ្ញុំគាត់មានគ្រួសារថ្មីទាំងខ្ញុំអត់ពេញចិត្តឲ្យគាត់រៀបការរស់នៅជាប្តីប្រពន្ធពួកខ្ញុំអត់ចូលចិត្តគាត់ពួកខ្ញុំស្រឡាញ់ម្ដាយរបស់ខ្ញុំពួកប្អូនប្អូនទាំងអស់គឺអត់ពាក្យឪពុកទៅគឺនៅសល់តែម្ដាយប៉ុន្តែម្ដាយរបស់ខាងខ្ញុំគាត់នៅតែទទួលយកគេនៅពេលដែលគាត់ទទួលអ្វីអ្វីគឺបាត់បង់ទាំងអស់ទាំងផ្ទះសម្បែងទាំងដីស្រែចម្ការទាំងអស់គឺបាត់បង់ទាំងអស់ហើយប្អូនរបស់ខាងខ្ញុំរួមទាំងខ្ញុំអត់ដឹងធម្មតាខ្លួនឯងទៅណាហើយគាត់ទេទៅខ្ញុំនៅសៀមរាបថាបងអើយខ្ញុំរមម្ដាយអត់ឃើញទេជុំមានអារម្មណ៍ក្ដួលនៅក្នុងចិត្តថានេះគឺជាសម្លេងមួយដែរដូចមានអ្នកដែលប្រាប់ខ្ញុំពីមុនហើយដែរថានឹងមានរឿងបន្តទៀតសម្រាប់ជីវិតរបស់ខ្ញុំនោះពេលនឹងខ្ញុំចាប់ផ្ដើមត្រឡប់មកផ្ទះមកមើលបងប្អូនគ្រប់គ្នាយំអោបដៃអោបជើងរបស់ខ្ញុំដោយសារគាត់នឹកម្ដាយប៉ុន្តែរឿងមួយដែលសំខាន់ខ្ញុំដឹងថាព្រះអង្គនឹងមានផែនការសម្រាប់ខ្ញុំគឺជំហានចុងក្រោយខ្ញុំអធិដ្ឋានខ្ញុំចាប់ដៃបងប្អូនរបស់ខ្ញុំហើយអធិដ្ឋានថាព្រះអង្គអើយបើព្រះអង្គសព្វប្រហារតីសូមព្រះអង្គបានរៀបចំឲ្យបងប្អូនរបស់ទូបង្គំមានកន្លែងនៅហើយឲ្យគាត់រៀនបានចប់ចំណែកឲ្យទូបង្គំទៅណាក៏ទូបង្គំទៅដែរទូបង្គំអត់ខ្វល់ពីអ្វីទាំងអស់ខ្ញុំអធិដ្ឋានបានប្រែជាមួយសព្ទដៃជាងមានដំណឹងវិហារខ្លះចង់បានបងខ្ញុំទៅនៅហើយមណ្ឌលខ្លះចង់បានក្មេងៗដែលកំព្រាអត់ឪពុកដែរទៅនៅខ្ញុំអរគុណព្រះអង្គមែនតើខ្ញុំយកពួកគាត់ទៅដាក់តាមវិហារមួយមួយហើយផ្ដាំផ្ញើឲ្យគេជួយមើលថែទាំឲ្យខ្ញុំចាក់ចែងពីផ្ទះខ្ញុំពេលនោះខ្ញុំដើរដូចមនុស្សឈួតខ្ញុំដើរតាមចាំថ្នល់ហើយខ្ញុំជួយធ្វើការគេខ្ញុំជួយធ្វើការឲ្យតបានតអាហារហូបមកពេលគឺគ្រប់គ្រាន់សម្រាប់ខ្ញុំនៅបន្ទាយមានជ័យហើយអត់មានអ្នកណាដឹងថាខ្ញុំរស់នៅបែបណាទេមួយរយៈធំនោះ
ហើយខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាជីវិតខ្ញុំគ្មានតម្លៃអ្វីទៀតទេសូម្បីព្រះយេស៊ូវក៏ខ្ញុំលែងចង់ជឿហើយខ្ញុំក៏លែងអធិដ្ឋានលែងអ្វីទៀតស្រាប់តែពេលមួយជួបប្អូនស្រីរបស់ខ្ញុំកញ្ញាគាត់នៅសៀមរាបពេលដែលគាត់ជួបខ្ញុំគាត់រត់មកអោបខ្ញុំហើយគាត់នឹកខ្ញុំមែនទែនហើយផ្ដាំថាបងអើយចូលទៅធ្វើការនៅកន្លែងសាលាអន្តរជាតិមួយទៅពោសាលាគ្រីស្ទៀនខ្ញុំដោយសារចង់បន្លប់រឿងនោះពីប្អូនហើយក៏ទៅធ្វើការនៅកន្លែងនោះខ្ញុំអត់យកលុយខែទេខ្ញុំឲ្យតែបានបាយហូបគឺគ្រប់គ្រាន់សម្រាប់ខ្ញុំហើយខ្ញុំជួយបង្រៀនក្មេងដឹកនាំចម្រៀងនិងអធិប្បាយផ្សេងៗនៅទីនោះបាន6ខែសាលានោះបិទទ្វារទៀតនៅពេលដែលបិទទ្វារខ្ញុំចាប់ផ្ដើមអស់ទីពឹងទៀតថាហេតុអីបានចឹងហើយមានគ្រូខ្លះគាត់មិននិយាយថាសាលាគេសាលាអន្តរជាតិបណ្ណាបណ្ណៃឯងមកចង្រៃតែ6ខែសាលាគេដួលរលំខ្ញុំមានអារម្មណ៍ថាពាក្យនឹងគឺជាពាក្យដែលខ្ញុំធ្លាប់ឮដែរមិនខុសទេខ្ញុំប្រាប់គាត់ថាមិនខុសទេបែរជាខ្ញុំជាមនុស្សចង្រៃតែខ្ញុំបានអធិដ្ឋានពេលអធិដ្ឋានខ្ញុំខុសមែនទែនពេលហ្នឹងស្រាប់តែមានពេលមួយដែលខ្ញុំកំពុងតែអធិដ្ឋានឲ្យតមមួយថ្ងៃដូចជាចិត្តរបស់ខ្ញុំចង់រៀនព្រះបន្ទូលរបស់ខាងព្រះអង្គឡើងវិញទាំងខ្ញុំអត់មានស្គាល់អ្នកណាដែលជួយជូនខ្ញុំទេប៉ុន្តែពេលដែលខ្ញុំអធិដ្ឋានព្រះអង្គឆ្លើយតបគឺមានម្នាក់គាត់បានជួយរាប់រងបញ្ជូនខ្ញុំទៅរៀននៅសាលាព្រះគម្ពីរកំពង់សោមហើយនៅពេលនោះគាត់ធានាឲ្យខ្ញុំទៅពេលដែលខ្ញុំទៅដល់គាត់អត់បានធ្វើលិខិតធានាបញ្ជាក់ទៅកាន់សាលាទេនៅពេលនឹងសាលាគេដេញខ្ញុំចេញខ្ញុំមានវ៉ាលីមួយធំដែលជនជាតិឥណ្ឌានាកាឡែនតែគេរើសាលានឹងគេឲ្យខ្ញុំហើយគេដាក់សម្លៀកបំពាក់ដែលពួកគាត់ប្រើហើយអីហើយនឹងសម្ភារៈស្បែកជើងមួយចំនួនរបស់ដែលគេប្រោះឲ្យដាក់មួយវ៉ាលីធំឲ្យខ្ញុំហើយគេឲ្យលើខ្ញុំ35ដុល្លារហើយខ្ញុំជិះឡានពីសៀមរាបទៅដល់កំពង់សោមខ្ញុំសល់តែ5ដុល្លារគាត់ដល់ពេលចាប់ផ្ដើមទៅដល់ទីនោះលោកគ្រូអត់ទទួលទៀតពីព្រោះមូលហេតុអីគេអត់ទទួលដោយសារពេលនឹងខ្ញុំដូចអ្នកជក់មកអញ្ចឹងសក់ខ្ញុំស្មើស្មើហើយមុខខ្ញុំមុនធំធំហើយស្គមមែនទែនមុំតាគេអត់ទទួលខ្ញុំគឺត្រឹមត្រូវពីពួកខ្ញុំពិបាកបើនិយាយពីមនុស្សវិញគឺជាមនុស្សម្នាក់ដូចមិនមែនជាមនុស្សអញ្ចឹងលោកគ្រូអត់ព្រមទទួលតែខ្ញុំអធិដ្ឋានយំនៅក្រោយសាលាមួយយប់ពួកព្រឹកឡើងមានមង្គលការម្នាក់ឈ្មោះសុខុនទីនោះដែលពេលនោះខ្ញុំអត់ទាន់ស្គាល់គាត់នៅឡើយតែស្រាប់តែខ្ញុំអធិដ្ឋានឲ្យព្រឹកឡើងមានម្នាក់ឈ្មោះថាធីម៉ូថេវាសៀមរៀបគាត់ទៅហើយខ្ញុំអត់ជួយចិត្តទេម្នាក់ធីម៉ូថេហ្នឹងខ្ញុំអត់ពេញចិត្តពួកខ្ញុំមានអារម្មណ៍មួយថាមនុស្សដែលខ្ញុំអត់ស្រឡាញ់តែនៅពេលដែលព្រឹកឡើងដែលខ្ញុំអធិដ្ឋានចាប់គឺគាត់ម្នាក់នឹងឯងទៅដល់ពេលទៅដល់គាត់ភ្ញាក់ផ្អើលថាមកធ្វើអីខ្ញុំថាខ្ញុំមករៀនតែត្រូវគ្រូដេញចេញគាត់ថាកុំបារម្ភគ្រូមួយណាដេញចេញខ្ញុំប្រាប់ថានោះគ្រូម្នាក់ហ្នឹងគាត់ថាកុំរំអញឲ្យកាហ្វេតែមួយកែវបានទៀតខ្ញុំមានអារម្មណ៍ជុំមិនក៏អស់ចាមើលប្រកាសដែលថាឲ្យកាហ្វេមួយកែវនឹងបានទៀតគាត់ថាមែនគាត់ទៅនិយាយស្រាប់តែមួយសន្ទុះក្រោយមកគ្រូនឹងបានប្រាប់ខ្ញុំថាបូនបន្ទប់សម្រាប់អូនហើយនៅព្រៀនពេលនោះខ្ញុំមានអារម្មណ៍ថារំភើបមែនទែនដែលព្រះអង្គបានឆ្លើយតបសេចក្តីអធិដ្ឋានដែលខ្ញុំចង់រៀនព្រះបន្ទូលនៅពេលនោះខ្ញុំចាប់ផ្ដើមមានអំណរឲ្យដាក់ចិត្តរៀនព្រះបន្ទូលព្រះអង្គតែខ្ញុំអត់បាននិយាយពាក្យអរគុណទៅកាន់ធីម៉ូថេដែលគាត់បានជួយខ្ញុំទេរហូតដល់ឥឡូវតែខ្ញុំមានអារម្មណ៍ថាមនុស្សដែលខ្ញុំមិនសូវពេញចិត្តតែព្រះអង្គបានបញ្ជូនគេទៅដើម្បីជួយឲ្យខ្ញុំបានសម្រេចនូវសេចក្តីអធិដ្ឋានដែលខ្ញុំសូមពីព្រះអង្គអញ្ចឹងខ្ញុំរៀនចំណុចទី1ពីព្រះអង្គថាព្រះអង្គប្រើមនុស្សដែលខ្ញុំមិនស្រឡាញ់ឲ្យមកស្រឡាញ់ខ្ញុំហើយជួយខ្ញុំតាមបំណងប្រហាតេរបស់ព្រះពេលនឹងខ្ញុំចាប់ផ្ដើមរៀនអំពីជីវិតខ្ញុំថាត្រូវចេះស្រឡាញ់មនុស្សគ្រប់ទាំងអស់ដែរ
ឥតរើសមុខអ្នកណាឡើយពីព្រោះគេក៏ជាមនុស្សដែលព្រះអង្គបានរើសហើយព្រះអង្គបានបង្កើតដោយស្នាព្រះហស្តរបស់ផងផងដែរហើយខ្ញុំរស់នៅទីនោះរយៈពេល3ឆ្នាំកន្លះនៅរៀននៅសាលាកាពីហើយខ្ញុំអរគុណដល់ព្រះអង្គមែនទែនជីវិតមួយដែលខ្ញុំចង់បានបំផុតគឺការបម្រើព្រះអង្គហើយព្រះអង្គបានឆ្លើយតបសម្រាប់ខ្ញុំរាល់ពេលវេលាដែលខ្ញុំមានសេចក្តីទុក្ខបាទខ្ញុំអាចនិយាយបានថាសេចក្តីទុក្ខលំបាកគឺជាព្រះពរដែលព្រះអង្គរៀបចំសម្រាប់ជីវិតរបស់ខ្ញុំពេលដែលខ្ញុំនៅជាប់នៅជាមួយព្រះអង្គទោះបីជាច្រើនលើកច្រើនសារដែលខ្ញុំចង់រត់ចេញពីព្រះអង្គឈប់ជឿព្រះយេស៊ូវប៉ុន្តែព្រះអង្គនៅតែគៀងខ្ញុំចូលមកក្នុងក្រមរបស់ខ្ញុំផងរហូតដល់ខ្ញុំបានរៀនព្រះបន្ទូលព្រះអង្គបានចប់ហើយខ្ញុំមានគ្រួសារបើនិយាយពីប្រវត្តិគ្រួសារដែលខ្ញុំមានខ្ញុំបានមានបងប្អូនណាទៅដណ្ដឹងគឺខ្ញុំចូលទៅដណ្ដឹងខ្លួនឯងហើយទាំងកូនគេអ្នកគ្រាន់ដែរប៉ុន្តែខ្ញុំអត់មានលុយអីទាំងអស់នៅពេលដែលខ្ញុំចូលទៅដណ្ដឹងគេមានម៉ាក់ធัวខ្ញុំម្នាក់ឈ្មោះហំសុផានៅកំពង់សាលាគាត់ជួយរ៉ាប់រងពួកបើអត់មានចាស់ទុំតូគេអត់ទទួលតែខ្ញុំអធិដ្ឋានថាបើបងសពរហាតីបងនឹងរៀបចំតែបងពិតជាអស្ចារ្យមែនពេលដែលខ្ញុំទៅបងឲ្យប្រាជ្ញាខ្ញុំមានបលែ2បាវពួកហ្នឹងគឺជាខាន់ស្លាដែលខ្ញុំយកទៅតណ្ដឹងកូនគេពួកអត់មានលុយមានតែបលែ2បាវពួកនៅសាលាខ្ញុំដាំម្ទេសដាំទៅសក់ដាំលពៅដាំពោតច្រើនមែនទេសម្រាប់ខ្ញុំទៅដល់ផ្ទះគាត់ជជែកគ្នាខាងលើខ្ញុំជឿថាប្រហែលជា2000ជាងដុល្លារហើយតាមមើលប៉ុន្តែថ្លៃទឹកដោះគេនឹងប៉ុន្តែនៅពេលគាត់ជជែកគ្នាហើយអីហើយហាក់ដូចជាមិនទាន់មានភាពកក់ក្ដៅដល់ខ្ញុំសោះដល់ពេលព្រឹកឡើងខ្ញុំក៏ជួបម្ដាយក្មេកខ្ញុំហើយខ្ញុំស្រាយបាវបលែដែលខ្ញុំមានថាម៉ែខ្ញុំមានតែប៉ុណ្្នឹងខ្ញុំអត់មានបងប្អូនអត់មានសាច់ញាតិណាមកជួយទេខ្ញុំមានតែព្រះយេស៊ូវដែលព្រះអង្គនាំខ្ញុំប៉ុណ្ណឹងស្រាប់តែគាត់ស្រក់ទឹកភ្នែកតែម្ដងពេលដែលគាត់ឃើញបលែដែលខ្ញុំបានស្រាយហើយនៅនៅមុខគាត់ស្រក់ទឹកភ្នែកហើយគាត់យំគាត់ថាម៉ែដឹងថាកូនស្រឡាញ់កូនរបស់ម៉ែខ្លាំងប៉ុណ្ណាអញ្ចឹងបើកូនមានលុយសម្រាប់ការមានបណ្ណាការខ្លួនឯងការរបៀបព្រះយេស៊ូវការរបៀបអីគឺតាមចិត្តនោះខ្ញុំមានអារម្មណ៍មួយថាព្រះអង្គពិតជាអស្ចារ្យមែនទែនខណ្ឌស្លារបស់ខ្ញុំបន្លែពីបាវគឺជាបន្លែដែលចេញពីដួងចិត្តដែលព្រះអង្គឲ្យខ្ញុំត្រៀមសម្រាប់ចូលស្ដីដណ្ដឹងកូនគេរហូតដល់ខ្ញុំបានគ្រួសារហើយខ្ញុំចាប់ផ្ដើមគិតថានោះគឺជាប្រពោមួយដែលព្រះអង្គឲ្យខ្ញុំតែមានសម្លេងមួយពេលខ្ញុំអធិដ្ឋានតមជាមួយប្រពន្ធខ្ញុំនៅសាលារៀនហាក់ដូចជាព្រះអង្គប្រាប់ថាចូលទៅកន្លែងដែលឯងមិនចង់ទៅហើយខ្ញុំសួរប្រពន្ធខ្ញុំថាទៅណាកន្លែងដែលឯងមិនចង់ទៅហើយផ្លូវទាល់ហើយខ្ញុំមានអារម្មណ៍ថាទៅកន្លែងណាដែលផ្លូវទាល់ហើយឆ្ងាយស្រាប់តែលោកគ្រូមូសេក៏នាំខ្ញុំទៅថ្មបាំងឲ្យទៅមើលកន្លែងនៅថ្មបាំងដើម្បីធ្វើការនៅទីនោះតែខ្ញុំមានអារម្មណ៍ថាថ្មបាំងដូចជាមិនផ្លូវទាល់ទេនោះមានផ្លូវទៅទៀតតែកន្លែងណាដែលផ្លូវទាល់អញ្ចឹងគាត់ឲ្យលុយ135ដុល្លារជួលឡានមកនៅពេលដែលមកដល់ថ្មបាំងខ្ញុំអត់ឈប់នៅថ្មបាំងទេខ្ញុំបន្តដំណើរចេញពីថ្មបាំង18គីឡូទៀតទៅក្នុងព្រៃមួយគឺនៅក្នុងភូមិចំការជែកខ្ញុំអរគុណព្រះអង្គមែនទែនពេលដែលខ្ញុំទៅដល់ទីនោះជីវិតរបស់ខ្ញុំចាប់ផ្ដើមឃើញអំពីទឹកដីសន្យាដែលព្រះអង្គរៀបចំសម្រាប់ខ្ញុំគឺនៅពេលនោះខ្ញុំចាប់ផ្ដើមចូលទៅដល់ទឹកដីចំការជែកខ្ញុំមើលឃើញសត្វតែទុរេនហើយឃើញផ្លែឈើច្រើនមែនទែនខ្ញុំមានអារម្មណ៍ថាបងអើយនេះឯងគឺជាទឹកដីសន្យាដែលព្រះអង្គឲ្យទូបង្គំតែអត់មានលុយទិញដីទេអត់មានលទ្ធភាពណាមួយសម្រាប់នឹងរោគចំណូលបានទៅទេសោះ
ប៉ុន្តែយើងបានដាក់ដៃអធិដ្ឋាននៅក្នុងភូមិនឹងថានឹងគឺជាទឹកដីសន្យាដែលយើងចាប់ផ្ដើមដាក់ចិត្តបម្រើព្រះអង្គនៅទីនោះហើយខ្ញុំរស់នៅទីនោះ2ឆ្នាំខ្ញុំមនុស្សខ្លាចឆ្លើងប៉ុន្តែព្រះអង្គយកខ្ញុំទៅដាក់កន្លែងឆ្លើងគ្មានភូមិណាដែលអស្ចារ្យជាងចកាជែកតែខ្ញុំនៅសពថ្ងៃចុះទឹកឆ្លើងឡើងលើទៀកសិតតបឺតឈាមទាំងអស់ខ្ញុំចុះទៅរោត្រីម្ដងពេលអត់អីហូបដោយសារឃ្លានហើយចាប់ដាំទៅរោត្រីឆ្លើងកំពូលឆ្លើងតែម្ដងទីនោះតែដោយសារតែភាពអត់ឃ្លានសេចក្ដីព្យាយាមរស់នៅហើយរោត្រីបានសម្រាប់ប្រពន្ធក្ដាមខ្ចងខ្ញុំហូបរាល់ថ្ងៃខ្ញុំមានក្មេងដែលនៅជាមួយខ្ញុំតែងតែនាំគាត់ទៅរោក្ដាមរោខ្ចងជីក្ដាមជីខ្ចងហើយបរិភោគរាល់ថ្ងៃហើយលុយដងវាយដែលលោកគ្រូមូសេគាត់ជួយខ្ញុំយកលុយនោះទៅទិញសភៅទិញប៊ិចដើម្បីជួយដល់ក្មេងរៀនតែខ្លួនឯងសេចក្ដីរស់នៅលំបាកហើយវេទនាគិតថានឹងយើងចង់បំរើព្រះអង្គឲ្យអស់ពីចិត្តរបស់ផងយើងប៉ុន្តែសេចក្តីទុកលំបាកចេះតែជន់ខ្ញុំជានិច្ចជន់ពីមួយថ្ងៃហើយទៅមួយថ្ងៃតែខ្ញុំនៅតែមានសង្ឃឹមថាព្រះអង្គនឹងឲ្យទឹកដីសន្យានេះមកកាន់ខ្ញុំតែនៅពេលមួយដែលខ្ញុំអរគុណព្រះអង្គខ្ញុំអធិដ្ឋានចង់បានដីខ្លួនឯងស្រាប់តែខ្ញុំជីកកង់មករោត្រីស្រាប់តែជួបពូម្នាក់ឈ្មោះពូផុនហើយស្រាប់តែគាត់ស្វឹងតិចៗដែលគាត់ចាប់ដៃកង់ដែលខ្ញុំជីកពុបថានឹងឲ្យគ្រូយេស៊ូខ្ញុំតែនឹងហើយគ្រូយេស៊ូខ្ញុំអ្នកបរិញ្ញកលែងអ្នកជឿព្រះយេស៊ូគាត់ថាអញ្ចឹងអត់បាច់ទៅឯណាច្រើនទេខ្ញុំមានដីបើចង់ធ្វើសាលាធ្វើភៀមមកធ្វើលើដីខ្ញុំមកខ្ញុំអោយខ្ញុំសឹងតាហោះចេញពីកង់នៅពេលនេះគឺថាព្រះអង្គពិតជាអស្ចារ្យមែនទែនបើទានផ្លូវសម្រាប់ទូបង្គំហើយទូបង្គំនឹងបានដីតែដល់ពេលព្រឹកឡើងទៅជួបគាត់ពេលគាត់ស្វាងគាត់គេចពីខ្ញុំបណ្ដោយគាត់អត់ចង់ជួបពូពេលនោះគាត់និយាយគាត់ស្វាងគេថាលក្ខណៈមួយដែលនិយាយថាស្វាងតាំងស្វាងធូខ្ញុំជួបមនុស្សនឹងដំបងតែបានប្រពន្ធរបស់គាត់គឺគាត់ព្យាយាមថាឯងឯងនិយាយមួយគាត់ហើយគាត់ទៅឲ្យគាត់ទៅមិនចាំបាច់គេចវេះទេមកខ្ញុំទៅរាល់ថ្ងៃគាត់ចេះតែព្យាយាមគេចពីខ្ញុំតែខ្ញុំអធិដ្ឋានឲ្យទៅទៅរោត្រីរាល់ថ្ងៃមានបានទៅរោត្រីទៅជួយធ្វើការងារផ្ទះគាត់ណាជួយរើផ្ទះគាត់ជួយអូសឈើគាត់រៀងរាល់ថ្ងៃអញ្ចឹងសេចក្តីស្រឡាញ់ដែលព្រះអង្គឲ្យខ្ញុំចាប់ផ្ដើមគាត់មើលឃើញអំពីសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវនៅពេលហ្នឹងគឺប្រពន្ធគាត់ជឿព្រះយេស៊ូវមុននោះដែលខ្ញុំចាប់ផ្ដើមមានអ្នកជឿព្រះអង្គពិតប្រាកដតាមរយៈក្របពូជមួយនៃសេចក្តីជំនឿ